ជនសង្ស័យ៣នាក់ករណីឆក់ត្រីខុសច្បាប់ លោកយ៉តសុផលអធិការស្រុកភ្នំស្រុកបានដឹងថាដើម្បីទប់ស្កាត់គ្រប់គ្រងបាត់ល្មើសក្នុងភូមិសាស្ត្ររបស់លោកកម្លាំងសមត្ថកិច្ចតែងតែចេញល្បាតជាប្រចាំរហូតដល់ឃាត់ជនសង្ស័យដែលជាអ្នកនេសាទខុសច្បាប់ទាំង៣នាក់ដែលរួមមានទី១ឈ្មោះតិលចន្ទទៀវភេទប្រុសអាយុ២៨ឆ្នាំទី២ឈ្មោះរ៉ាន់រ៉េតភេទប្រុសអាយុ៣៣ឆ្នាំនិងទី៣ឈ្មោះស៊ូងវឿត ភេទប្រុសអាយុ៣៣ឆ្នាំអ្នកទាំង៣នោះនៅភូមិគោករំចេកឃុំស្រះជីកស្រុកភ្នំស្រុកលោកបានបន្តថាការឃាត់ខ្លួនជនទាំង៣នាក់នោះគឺខណៈដែលពួកគេកំពុងតែប្រព្រឹត្តបទល្មើសនេសាទនៅចំណុចបង្ក្រាបដែលមានទីតាំងស្ថិតនៅភូមិគោករំចេកឃុំស្រះជីកស្រុកភ្នំស្រុកហើយឧបករណ៍ឆក់ត្រីដែលប្រព្រឹត្តរួមមានអាគុយចំនួន៣គ្រឿងម៉ូទ័រឆក់ចំនួន៣គ្រឿង ដោយតាមបញ្ជារបស់លោកព្រះរាជអាជ្ញារងផាន់ភិរមជនសង្ស័យទាំង៣នាក់ត្រូវបានប្រគល់ឲ្យខាងមន្ត្រីជលផលអនុវត្តទៅតាមផ្លូវច្បាប់